តស្រាវជ្រាវជាទីមេត្រីតឡាកាជន់ខ្ពស់ភាគខាងលិចប្រទេសឥណ្ឌានៅថ្ងៃសុក្រសប្តាហ៍នេះបានច្រានចោលសំណើសុំឈូទោសរបស់មេបកប្រឆាំងលោករ៉ាហុលហ្គាន់ឌីនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រនេះតឡាកាជន់ខ្ពស់នៅភាគខាងលិចប្រទេសឥណ្ឌាបានច្រានចោលការអំពាវនាវរបស់មេដឹកនាំគណបកប្រឆាំងលោករ៉ាហុលហ្គាន់ឌីឲ្យព្យួរការបដិទិទោសរុកលោកនៅក្នុងសំណុំរឿងបរិហាកេគណៈការសម្ដែងចិត្តរបស់តឡាកាបានបញ្ចប់នៅក្តីសង្ឃឹមរបស់លោកដើម្បីវិលត្រឡប់មកសភាវិញនិងចូលរួមប្រគល់ប្រជែងការបោះឆ្នោតជាតិឆ្នាំ2024នេះបតាមការជីមផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃសុក្រទី7ខែកក្កដាឆ្នាំ2023លោកហ្គាន់ឌីអាយុ52ឆ្នាំមកពីគណៈបក Congress របស់ឥណ្ឌាត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំប៉ុន្តែការជាប់ពន្ធនាគារត្រូវបានពន្យារពេលសិនហើយលោកត្រូវបានគេអនុញ្ញាតឲ្យនៅក្រៅឃុំបន្ទាប់ពីមានការបដិសេធខាងលើសំណើសុំជួលទោសនេះលោកហ្គាន់ឌីអាចយកបណ្ដឹងឧទ្ធរណ៍ដាក់ទៅកាន់តុលាការធម្មនុញ្ញហើយបន្ទាប់មកទៅកាន់តុលាការកំពូលដែលជាជំរើសចុងក្រោយរបស់លោកគួរបញ្ជាក់ផងដែរថាលោកហ្គាន់ឌីត្រូវបានកាត់ទោសកាលពីខែមីនានៅក្នុងសំណុំរឿងដែលប្តឹងដោយសមាជិកសភាមកពីគណបកបារាទីយ៉ាចាណាតាផាធីដែលកំពុងកាន់អំណាចជុំវិញការអត្ថាធិប្បាយរបស់លោកកាលពីឆ្នាំ2019ដែលត្រូវបានចាត់ទុកថាគឺជាការប្រមាថដល់នាយករដ្ឋមន្ត្រីលោកណារិនត្រាម៉ូឌីនិងមនុស្សផ្សេងៗទៀតដែលមាននាមត្រកូលម៉ូឌី